ជាលឿនដោយអាមេច់មែនលោកម្ចាស់វគ្គៈវីស័យចានមូនីបាននិមួនមកប្រទេសថៃដើម្បីសួរសក្ដិទុកនិងប្របព្រំជូនលោកឪពុករបស់អាយ៉ាដ ாம் ហ៊ុនជាជាជាក់ថាប្រិយមិត្តបងប្អូនមហាជនបច្ចុប្បន្នជ្រាបមកហើយអំពីកិត្តិនាមរបស់លោកម្ចាស់វគ្គៈវីស័យចានមូនីនាពេលបច្ចុប្បន្ននេះដែលមានភាពល្បីល្បាញខ្លាំងដែលបានធ្វើឲ្យប្រជាប្រដ្ឋខ្មែរមានសេចក្តីជ្រះថ្លាជាខ្លាំងជាមួយនឹងលោកម្ចាស់ប៉ុន្តែស្របពេលដែលលោកម្ចាស់ទទួលបានការគោរពស្រឡាញ់ពី មហាជនយ៉ាងច្រើនកកកដូចនេះប្រជាជនក៏បានទទួលនៅពីឫគុនចាល់ប្រកានផ្សេងផ្សេងជាច្រើនផងដែរដោយហេតុបែបនេះទើបធ្វើឲ្យមហាជនដែលមានការគោរពស្រឡាញ់ច្រេះថ្លាចំពោះលោកម្ចាស់វេណវិស័យចាណមณีមានការខឹងសម្បាហើយក៏មិនពេញចិត្តក្រោយបានឃើញមានអ្នកមួយចំនួនតែងតែទៅរំខានសួរជិច្ចឬជីកគុលខ្លះក៏បាននិយាយបំផ្លីការបិណ្ឌអំពីលោកម្ចាស់វេណវិស័យចាណមณีបង្ហោះនៅលើបណ្ដាញសង្គមដោយជារឿងអាយុនិងថាលោកម្ចាស់មានឫទ្ធិបារមីហើយក៏ អ្នកខ្លះតែងតែធ្វើការបញ្ខិតបញ្ខំលោកម្ចាស់ឲ្យធ្វើនេះធ្វើនោះដូចជាស្នើសុំឲ្យលោកម្ចាស់ទូទាយឲ្យខ្លួនជាដើមទាំងដែលលោកម្ចាស់បានព្រជាមធ្វើការបដិសេធហើយថាលោកម្ចាស់មិនចេះរឿងទាំងអស់នឹងនោះទេទឹកព្រះតីប្រកបដោយមេត្តាធម៌សន្តោសប្រុសប្រណីសັບសាតលោកនិងការអធិស្ឋារ័យខ្ពស់របស់លោកម្ចាស់ធម្មវញ្ញៈវិស័យចាមូនីបានធ្វើឲ្យពុទ្ធបរិស័ទជាច្រើនចង់ជួបជាមួយនឹងលោកម្ចាស់ខ្លាំងណាស់ហើយជាការគាត់សមគលឃើញថាលោកម្ចាស់មានាញានពិសេសដោយព្រះអង្គបានដឹង ពីរឿងរ៉ាវមនុស្សមនីទាំង lain ដែលបានមកជួបជាមួយនឹងព្រះអង្គដោយព្រះអង្គមិនចាំបាច់សួរនោះទេថ្មីថ្មីនេះសូម្បីតែមហាសេដ្ឋីកសកម្មកម្ពុជាគឺអុកញ៉ាម៉ុងរធីក៏បានស្ញាច់សសារលោកម្ចាស់ផងដែរដោយលោកបានលើកឡើងថាអ្វីដែលជាការចាប់អារម្មណ៍របស់ខ្ញុំយ៉ាងសំខាន់នោះខ្ញុំតែងតែងើយសំឡឹងមើលប្រភាក់ព្រះអង្គជាញឹកញាប់មើលម្ដងដូចជាក្រមេញមើលម្ដងដូចជាមនុស្សចាស់មិនអស់ចិត្តមកសាកសួរគ្មួយហ៊ុនជាគ្មួយបានប្រាប់ថាលោកម្ចាស់មានប្រជញ្ញត្រាំ ថ្ងៃ28ព្រះវសាតែបំណោះទេពូព្រះអង្គបានប្រទៀនពុទ្ធអាវាតប្រហែលជា20នាទីព្រះអង្គបានរំលឹកបីដងថារាល់អំពើល្អជាច្រើនដែលអាត្មាបាននិយាយនេះញោមបានធ្វើច្រើនណាស់មកហើយអាត្មាក្រន់តែនិយាយឲ្យកូនចៅចំនួនក្រៅក្រៅយកតំរាប់តាមតែបំណោះទេនៅពេលដែលខ្ញុំបានចោតសួរទៅលោកម្ចាស់ថាហេតុអ្វីបានជាលោកម្ចាស់ដឹកអំពីប្រវត្តិករណីច្បាស់ម្លេះតើដឹកតាមផ្លូវងងឹតឬផ្លូវភ្លឺលោកម្ចាស់បានឆ្លើយថាពេលនេះអាត្មា มันអាចប្រាប់បានទេមានកាមេរ៉ាចរើណាស់បើទោះបីជាខ្ញុំរົບវិធីស្អាតសួរយ៉ាងណាក្តោយលោកម្ចាស់នៅតែមិនប្រាប់ដដែលពេលខ្ញុំមកស្អាតសួរលោកខ្មួយហ៊ុនជាថាលោកម្ចាស់មានប្រើប្រាស់បណ្ដាញសង្គម Facebook ដែរឬអត់លោកខ្មួយហ៊ុនជាបានប្រាប់ថាលោកមិនបានប្រើប្រាស់អ្វីទាំងអោះតែខ្ញុំមានការចាប់អារម្មណ៍មួយនៅពេលដែលលោកគ្រូបានប្ដល់ពុតអាវ៉ាតាបុគ្គលដែលបានសាងអំពើអាក្រក់និងបុគ្គលដែលបានសាងអំពើល្អនោះរមែងតែដឹង២អំពើដែលខ្លួនឯងបាន ការសាងទាំងអស់ហើយថ្មីថ្មីនេះអាយដាមហ៊ុនជាបាននិមន្តលោកម្ចាស់វេណវេសីច័ន្ទមុនីទៅប្រទេសថៃដើម្បីស៊ូសកតុកនិងប្រោសព្រមជួនលោកឪពុករបស់អាយដាមដែលកំពុងតែសម្រាប់ព្យាបាលនៅប្រទេសថៃដោយអាយដាមហ៊ុនជាបានធ្វើការបង្ហោះរូបថតនិងភ្ជាប់ជាមួយ សម្ ਨੇ ថាយក27និមូនមកថៃព្រឹក28និមូនទៅខ្មែរវិញគាត់ម្ចាស់លោកនិមូនមកសូកសុកប៉ានៅบ้านប្រុសព្រមជួនប៉ាកូនសោមជួនពូប៉ាមានសុខភាពល្អអាយុវែងក្រងជាមនុស្សដល់កូនចៅរហូតទៅនៅមន្ទីរពេទ្យបំរងរដ្ឋក្រុងបាងកកប្រទេសថៃបន្ទាប់ពីការបង្ហោះរបស់ឯកឧត្តមហ៊ុនជីបែបនេះក៏ឃើញមានបងប្អូនប្រជាជនអ្នកប្រាស្រ័យប្រសບັນដាញសង្គមជាច្រើនបានចូលទៅបញ្ចេញមតិជួនពូឪពុករបស់ឯកឧត្តមថាសូមអោយទេវតាជួយតាមបីបាច់ថែរក្សាលោកអំឆ ជាសាសបាយមានអាយុវែងនៅជាមឡប់ដល់ត្រជាត្រជុំរបស់កូនចៅចាស់ទួតកំបីគ្លៀងគ្លាតឡើយអ្នកខ្លះទៀតថាសូមជូនពូញោមអាយដាមឆាប់ជាសាសបាយ100%ដោយអំណាចនៃប៉ុនកសោលទាំងឡាយតាមជួយថែរសាញោមប្រុសរីឯមតិមួយទៀតក៏បានជូនពូថាខ្ញុំបាទទាំងក្រុមគ្រួសារមានក្តីនឹករលឹកលោកអំខ្លាំងណាស់សូមគោរពជូនពូលោកអំមានសុខភាពល្អមានកម្លាំងពលាំងមមួនសូមបុណ្យបារមីគ្រប់ទិសទីយាងនិមន្តតាមបីបាច់ថែរសាលោកអំប្រុស មានអាយុយឺនយូរកំបីគ្លៀងគ្លាតឡាយមតិមួយទៀតក៏បានលើកឡើងណេថាសូមវត្ថុស័កសិទ្ធក្នុងលោកទេវតាទាំង10000លោកកធានសម្ដេចព្រះគ្រូមហា ਹਨ ុមានព្រះរាមព្រះលក្ខបាញ់ចិនរិទ្ធីអំណាចប្រសពំប៉ាអំអោយបានជាសះស្បើយមានអាយុយឺនយូរធ្វើជាមលោកដល់ត្រជាត្រជុំដល់កូនចៅនិងចៅទួតបន្ថែមលើពីនេះក៏មានអ្នកខ្លះទៀតបានជួនពោថាខ្ញុំប្រកាសករណាសូមគោរពនិងសូមអញ្ជើញបွန်បារមីដែលខំក្រងព្រះអង្គធំដងលោកម្ចាស់វិញ្ញាណវិស័យច័ន្ទមុនី ជួយមកប្រោះព្រំប្រសិទ្ធពោជ័យទៅដល់ក្រុមគ្រូពេទ្យរបស់អាយដាមនិងជួយឲ្យលោកអ៊ំប្រោះដែលកំពុងតែមានរោគាសូមឲ្យជាសះស្បើយ២ជំងឺមានកាយសម្បទាមាំមួនឡើងវិញសារ